ជំន ्रिय សួរប្រិយមិត្តស្វាគមន៍មកកាន Channel YouTube Philip Hun សម្រាប់បងប្អូនដែលមិនទាន់ចុចពាក្យ Subscribe ឬមួយក៏ចុចពាក្យថាជាវសូមបងប្អូនជួយចុចដើមបុយទទួលបានព័ត៌មានក៏ដូចជារឿងរ៉ាវថ្មីថ្មីប្រចាំថ្ងៃបាទថ្ងៃនេះដែរខ្ញុំបានលើកយកព័ត៌មាន2មកជំន ्रिय ជូនប្រិយមិត្តព័ត៌មានទី1មានចំណងជើងថា ត្រែកអចំនួន3ត្រៀមដាក់ដំណើរការសាឡាង២កោះនរៀកុំអោយស្ទះផ្លូវជាតិលេខ1ស្ពានច្បារអំពើពេជ្រ។ព្រឹម្មិតសូមបន្តការតាមដានជាមួយនឹងឆាណែលខ្ញុំបាទដូចតទៅ។ផ្លូវជាតិលេខ1កំពុងជោតជាបញ្ហាការស្ទះណែនណាន់តាប់ជារៀងរាល់ថ្ងៃ។ប្រជាពលរដ្ឋអ្នកធ្វើដំណើរត្រូវជួបពិបាកខាតបង់ពេលវេលាទម្រាំបានទៅដល់គោលដៅ។ ជាពិសេសគឺស្ពានឆ្ព្អံពៅដែលជាចំណុចកកស្ទះណាន់ណែនតានតັບខាងបំផុតជាដំណឹងល្អមួយនៅពេលនេះសាលារដ្ឋាភិបាលភ្នំពេញនិងក្រុមហ៊ុន OCIC ក្រងដាក់ឲ្យដំណើរការសាឡាងឆ្លងជាបណ្ដោះអាសន្នពីតំបន់កោះនូរីទៅតំបន់កោះប៉ិច ដើម្បីស្រមួលដល់ការកาะស្ទះឬកំណត់ផ្លូវជាតិលេខ1ដែលបានចោទជាបញ្ហាខ្លាំងកาะស្ទះគ្មានលុះថ្ងៃដូច្នេះសម្រាប់ប្រជាពលរដ្ឋនឹងមានជម្រើសតាមសាលាំងបានមកដល់កោះពេជ្រចូលដល់កណ្ដាលក្រុងព្រំពេញតែម្ដងនេះបើតាមប្រភព BTV Cambodia ចំណែកឯពលវិលីដាក់ជាលក្ខឲ្យដំណើរការ ផ្លូវការនៅថ្ងៃណានុខនៅមិនទាន់បានបញ្ជាក់លម្អិតពីខាងរដ្ឋបាលរាធានីភ្នំពេញនៅឡើយទេប្រិមិត្តលោកលោកស្រីអ្នកនាងកញ្ញាបាទនៅពេលឆាប់ៗខាងមុខនេះយើងនឹងមានសឡាំងដែលឆ្លងពីកោះនរៀរមកកោះពេជ្រហើយពីកោះពេជ្រទៅកោះនរៀរបាទនេះគឺជាដំណឹងល្អមួយសម្រាប់ប្រជាពលរដ្ឋដែលរំលឹកនៅឋាន ផ្លូវជាលេខ1ឬ1កអ្នកលឿងឬកយើងចង់ធ្វើដំណើរទៅតាមខេត្តនេះជាដំណឹងល្អមួយប្រសិនបើបងប្អូនមិនចង់ខាត់ពេលវេលាឬកមិនចង់ឆ្លងស្ពានច្បាប់ទៅបងប្អូនអាចមានជម្រើសតាមសឡាងពីកោះណូរីមកកោះពេជ្របាទជាពិសេសទៅទៀតនេះគឺបងប្អូននៅម្ដងកោះណូរីដែលមានកន្លែងធ្វើការនៅម្ដងកោះពេជ្រឬកម្ដងនាគាឬកមុតតាឡេបងប្អូនអាច ធ្វើដំណើរដោយឆ្លងសាឡាងបាទគឺងាយស្រួលមែនតើបាទហើយសម្រាប់តែបងប្អូនដែលចង់ឆ្លងស្ពានច្បអំពៅក៏បានបាទនេះជាជម្រើសសម្រាប់បងប្អូនបាទដើម្បីកាត់បន្ថយភាពកកស្ទះនៅច្បារអំពៅបាទស្ពានច្បារអំពៅបាទអរគុណណាបងប្អូនខ្ញុំសូមបញ្ចប់ព័ត៌មានតែត្រឹមនេះយើងនឹងឈានចូលដល់ព័ត៌មានទី2ដែលមានចំណងជើងថា ភ្ញាក់ផ្អើលក្រោយឃើញនាងគុណធាធ្លាក់ខ្លួនឈឺធ្ងន់បីថ្ងៃដល់សួរនាំទៅដឹកដឹងថាកៅជំងឺព្រិមិតថាកញ្ញានាងគុណធាកៅជំងឺអីសូមតាមដានជាមួយនឹងខ្ញុំបាទជីវបន្តទៀតបើនិយាយដល់អតីតបេកាភិប Cambodian Idol រដូវកាលទី2កញ្ញានាងគុណធាព្រិមិតអ្នកលេីមិនដាច់សង្គមប្រកាសជាធ្លាប់ស្គាល់ឲ្យ ទស្សនីយ៍មិនបានលើកពៀនកទទួលបានប្រជាប្រិយភាពខ្លាំងបន្ទាប់ពីចូលខ្លួនជាតារាចម្រៀងនៅក្នុងផលិតកម្ម Sunday ដែលមានបទចម្រៀងមានសន្ទុះគ្រប់ត្រូលជាច្រើនដូចជាបទបេះដូងស្រវឹងនិងបទគេជាសង្សាអូនជាប្រពន្ធជាដើមបាទដោយឡែកចូលពីម្សិលមិញនេះ ឬក៏ថ្ងៃទី17ខែកុម្ភៈឆ្នាំ2021នៅសុកសុកស្រត្តតែកឃើញកញ្ញានាងគុនធាធ្លាក់ខ្លួនឈឺដោយសារជំងឺមួយនេះនាងប្រសសុគុនដែលជាបងប្រុសបង្កើតកញ្ញានាងគុនធាបានប្រាប់ថាឆាប់ជាឈឺយូរថ្ងៃហើយមិនចាំយូរឡើយក្រោយឃើញបែបនេះហ្វេនហ្វេនក៏បានសួរថានាងគុនធាឈ្មោះអ្វី ហើយភ្លាមភ្លាមនោះលោកនាងប្រសគុណបានឆ្លើយតបថាមានមេរោគក្នុងឈាមនិងរលាកក្រៅដង្ហើមបងប្អូននេះជាអ្នកជំន្គរៀងក្រွန်បើហើយសូមអរគុណបងប្អូនដែលបารំពីប្អូនស្រីរបស់ខ្ញុំព្រឹកមិតបងប្អូនពិតជាបានស្គល់ហើយនៅអតីតភកភិប Cambodian Idol រដូវកាលទី2ដែលទិពចំឡើងដោយស្ថានីយទូរទស្សន៍រស្មីហង្សាបាត់កញ្ញានាងសកុនធាគឺ សុបីតែនាងមិនបានលើកពៀនក៏ឲ្យប៉ុន្តែហ្វេនហ្វេននៅតែគមត្រសម្លេងដមានមុនស្នែឬកដរំដំរបស់នាងជាមួយនឹងបតបេះដងស្រវឹងនិងបតគេជីសង្សាអូនជាប្រពន្ធរបស់នៅក្នុងព្រឹត្តិការណ៍ Sunday បាត់ហើយមិនស្រលមិននេះគឺនៅសុកសុកស្រាប់តែឃើញថានាងគុន្ធាធ្លាក់ខ្លួនជួយធ្ងន់បាត់ ព្រោះឲ្យ fan fan គាត់មានក្តីបារម្ភជាខ្លាំងហើយក៏បានសួរលោកប្រាសកុនដែលជាបងប្រុសរបស់កញ្ញាបាត់លោកសកុនក៏បានប្រាប់ថាអបអរសាទររបស់គាត់គឺមានជំងឺមេរោគក្នុងឈាមនិងរលាកព្រៅដង្ហើមបាត់អរគុណណាបងប្អូនសម្រាប់ការតាមដានជាមួយនៅ channel របស់ខ្ញុំគណៈពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ